ជាបឋមសូមអនុញ្ញាតលំអនកាយគោរពនឹងជម្រាបសួរតកានពុកម៉ែបងប្អូនទាំងអស់ដែលតែងតែនិយមនៃការលេងឆ្នោតវៀតណាមបាទសូមស្វាគមន៍មកកាន់ឆាណែលអាវងចែកលេខឆ្នោតយួនហើយក៏សូមអរគុណសម្រាប់ការចូលមកទស្សនាវីដេអូនៅក្នុង Channel របស់ក្រុមតម្រុយឆ្នោតអាវងយកខ្ញុំថ្ងៃនេះក្រុមអាវងយកខ្ញុំក៏មាននៅតម្រុយលេខឆ្នោតវៀតណាមចេះច្បាឆុតឆុត 100% ដូចជាសពមួយដងសម្រាប់យកមកធ្វើការចែកជូនតកានពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាម្ដងទៀតហើយសម្រាប់ចែកជូនតកានពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាអាចរយកទៅធ្វើការចាក់លេងផ្សងសំណាងបាននាថ្ងៃទី6ខែ1ឆ្នាំ2022នេះហើយបើសិនជាពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាស្រឡាញ់និងពេញចិត្តនៅលេខមួយណាអាចជ្រើសរើសយកទៅធ្វើការចាក់លេងផ្សងសំណាងទាំងអស់គ្នាបានដែលហ្វ្រីហ្វ្រីតែម្ដងហើយបើសិនជាពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាពេញចិត្តនៅវីដេអូមួយនេះសូមកុំភ្លេចជួយចុច like រួចចុច subscribe ហើយបើកសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវតម្រុយលេខឆ្នោតវៀតណាមចច្បាសម្រាប់យកទៅធ្វើការចាក់ផ្សងសំណាងជារៀងរាល់ថ្ងៃសូមអរគុណអវចាញ់អីកៅពីអវងឆ្នោតចាញ់អីចាញ់អី17អវងឆ្នោតចាញ់អីso